រឿងប្លន់ស្នេហ៍ភាគទី6តាថាញ៉ាំបាយហើយនៅចោះឆ្នាំនៅក្តៅខ្លួនដែរទេឈឺក៏ឬអត់ហើយបាត់ហាមហើយនៅចោះរដូវយ៉ាងម៉េចហើយដបងគិតថាមើលទៅគេព្រឹកប្រាំយកចិត្តទុកដាក់ពីអាការៈរបស់នាងតាយូយូទៅដាលាចាប់ដើមគិតថាមិនមែនទេនាងសម្លក់ដាក់ដល់ការមួម៉ៅហើយក៏ត្រូវគេសាច់ដាក់បែបនោះយ៉ាងម៉េចលេបឆ្នាំហើយនៅលីអូណេឈប់លលែងវាសក់ដែលធ្លាក់បាំងមុខទៅសៀតនឹងត្រជាកនឹងសួរយ៉ាងយកចិត្តទុកដាក់ដាលីដើមមិនចាញ់ថាសារធាតុពិតប្រាកដរបស់ប្រុសម្នាក់នេះយ៉ាងម៉េចទោះជាអាចអានហ្គេមរបស់គេចាញ់ថាជាពួកព្រេននារីដៃរហ័សតែពេលលីអូណេលមើលថែតាំងពីសរសៃសក់ដល់ចុងជើងក៏អត់ព្រមទទួលមិនបានថាគេពិតជាកក់ក្ដៅខ្លាំងណាស់មើលទៅគេយកចិត្តទុកដាក់បានគ្រប់ចាំចង់ចាំរឿងតូចតាច់បានទាំងអស់បើចង់បានរាងកាយតែម្យ៉ាងក៏មិនគួរណាចាប់អារម្មណ៍ខ្លាំងបែបនេះគឺប្រកបណាស់គេចង់បានរាងកាយឯងនឹងហើយថាងដាលានាងដោះទើញខ្លួនឯងថាកំឡុងនឹងគេតែទោះជាបែបនោះបេះដូងវាក៏ទូទន់នឹងភាពគួរឲ្យស្រឡាញ់នឹងអំពើល្អរបស់គេសន្ត្រាជាមនុស្សស្រីរបស់លោកមែនទេបន្ទាប់ពីស្ងាត់យ៉ាងយូរដាលាក៏សាក់សួរមើលហើយឃើញថាអ្នកកំឡោះដូរទឹកមុខគួរឲ្យខ្លាចនាងខ្លាចឡើងញយខ្លួនព្យាយាមនាំខ្លួនឯងចេញឆ្ងាយតាលីអូណេលបានស្មារតីគេតាមសង្គ្រោះរៀងតូចច្រឡឹងចុះឡើងចប់ហើយអោបយ៉ាងណែនស្រដៀងនឹងការលួងលោមព្រមទាំងថប់ខ្លាំងខ្លាំងលើក្បាលនិងថ្ពាល់មិនឲ្យទៅណាឆ្ងាយធ្វើឲ្យនាងក្រមុំស្ងប់ហើយមានសុវត្ថិភាពគ្រប់ពេលដែលនៅក្នុងរង្វង់ដៃរបស់គេមិនក្រោះទេរឿងដូចតថាគឺមានខ្លះតែវាយូរណាស់ហើយពេលនេះនាងក្រាន់តែធ្វើការឲ្យប៉ុណ្ណោះមានឋានៈជាចៅហ្វាយនៅកូនចៅមិនបានមានអ្វីលើសពីនោះជឿបានទេសំឡេងក្រឡូអង្វរកយ៉ាងទន់ភ្លន់លាយឡំនឹងការប្រកាយនាងក្រមុំធ្វើមុខមិនត្រូវមិនដឹងថាធ្វើយ៉ាងម៉េចពេលត្រូវគេថាបខ្លាំងខ្លាំងទើបមិញមៀងអស់ហាក់ដូចជាសវឹងទាំងដែរមិនបានផឹកស្រាស៊ើបបែបតែមួយដំណក់តែក៏អាចដោះសារសវឹងស្នេហ៍រសជាតិនៃការថាប្របស់រាជសីកំឡោះក៏ថាបានដែលធ្វើឲ្យនាងសឹងតាមមិនមែនជារាងកាយរបស់ខ្លួនឯងបែបនេះស្រីមិនដូចខឹងខ្ញុំដែលខ្ញុំនឹងស្រឡាញ់នាងតើប្រករឿងកុហកនាំនាងទៅប្រលានយន្តហោះដើម្បីឲ្យគេចទៅឲ្យបានតែអរគុណអ្វីក៏ដោយដែលធ្វើឲ្យនាងត្រឡប់មកវិញលីអូណេប្រាប់នាងដល់សម្លេងផ្អែមល្ហែមបែកដងក៏ស្ងប់ទៅឃើញនាងនៅក្នុងខ្សែភ្នែកអ្វីដែលថានោះគឺតាជារដូវនោះហើយបាទសិនមិនគ្រុនទៅមានរដូវប្រហែលជាមិនត្រឡប់មកវិញទេដាលាគិតក្នុងចិត្តតែក៏មិនបាននិយាយអ្វីនាងស្ងៀមស្ងាត់យ៉ាងយូរចង់សួរថាប្រអ្វីទៅគេបោកថានាងគ្រុនផ្ដាសាយធំនិងត្រឡប់ទៅតែបានមិនបានណានៅរឿងសពគ្រប់ដែលបង្កើតឡើងធ្វើឲ្យត្រូវមកដេកលើក្រែជាមួយគ្នាបែបនេះតែទីបំផុតក៏មិនបានសួរអ្វីព្រោះខ្លាចថាលីអូនៅផ្លាស់ប្ដូរជាមនុស្សម្នាក់ទៀតដោយតែចាប់ផ្ដើមសាមបន្តិចម្ដងហើយពេលណាដែលគេមួម៉ៅមិនពេញចិត្តពេលនោះលីអូណែលនឹងកាលារាងកាយជាសាតានកំណាច់មួយរំពេចហើយបែរណាបានខ្ញុំបានទៅផ្ទះវិញនាងសាលបងសួរហើយដកដង្ហើមធំពេលរវងដៃធំមាំឲ្យកសោបរាងតូចរបស់នាងភ្លៀមដល់លៀលបដកដង្ហើមធំព្រោះដឹងហើយថានឹងខ្លាចជាបែបនេះចាំពិភាក្សាជាមួយគ្រូពេទ្យសិនពាក់បងរំកោបែបនេះប្រហែលជាធ្វើដំណើរពិបាកម្យ៉ាងទៀតគ្រូពេទ្យក៏ប្រាប់ឲ្យរងចាំសិនតើតើមានសុវត្ថិភាពចំឡាយដែលបានធ្វើឲ្យដាលាងក់ក្បាលព្រមទទួលហើយអើ
ហើយធ្វើពុតជាមិនដឹងថាគេបោកគួរអាណិតខ្លួនឯងខ្លាំងណាស់ទាំងដែលឃើញស្រាប់តែហើយថាមានរណ្ដៅនៅចំពោះមុខតែក៏នៅតែដើរទៅរករហូតដល់ធ្លាក់ចុះទៅក្នុងនោះមិនអាចឡើងមកវិញបានលីអូណែលនាំដាលីចេញទៅដល់លេងនៅពេលល្ងាចព្រោះអាណិតត្រាំឃើញនាងអាប់សឹកក្នុងបន្ទប់ដេកតែម្ចាស់មិនបានគេនាំនាងចូលទីលានដល់ពេលនេះកំឡោះកំឡោះកីឡាករក្រុមអលីអនកំពុងហាត់សមយ៉ាងប្រកបប្រជាពេលឃើញបាល់នាងក្រមុំក៏ញញឹមបានកាន់តែបានឃើញកីឡាករល្បីឈ្មោះដល់ផ្ទះភ្នែងនាងក៏កាន់តែញញឹមស្រស់ទ្វេដងពេលឃើញស្នាមញញឹមស្រស់ទន់របស់ដាលីរាជសីកំឡោះក៏ញញឹមតាមដែរតែពេលធាតអាកាសត្រជាក់គេក៏អូសនាងក្រមុំចូលទៅក្នុងបន្ទប់ស្នាក់ដូចមុនលីអូណែលចាប់ផ្ដើមសង្កេតឃើញថាស្រីតើញសើសើគួរឲ្យលួសប្រលឹងដែលអាចមកដឹងរឿងរបស់សានត្រាដែរមិនដឹងថាត្រូវផ្លុំទៅជាអីឬអត់ចង់ឆ្លិចសួរតែខ្លាចថាដាលីមានអារម្មណ៍ចាប់ទៅមិនសួររឿងរបស់ស្រីម្នាក់នោះតែជ្រើសរើសសួរនាងដល់រឿងផ្សេងខណៈដែលគេដេកជាមួយគ្នាជំនួសវិញដាត់ឆេះមានរឿងអីឬយំធ្វើអីគេសួរដាលីក៏ទៅតែដឹងថាខ្លួនឯងកំពុងជុំបេះដូងនាងសោកសៅព្រោះដឹងថាលីអូណែលមានបំណងចង់បានអ្វីពីខ្លួនហើយមិនដឹងទៀតផងថាបាត់បានដូចចិត្តហើយមនុស្សសានល្អនឹងផ្លាស់ប្ដូរឬអត់យ៉ាងតើជាអ្វីនឹងគ្នាក៏មិនដឹងតើហេតុអីទៅលើកមកធ្វើបែបនេះដាក់ខ្ញុំដែរនាងក្រមុំយំដល់ភាពតានតឹងធ្វើឲ្យលីអូណែលភ្ញាក់ផ្អើលនិយាយអ្វីមិនចេញត្រូវរហ័សលឹងលោមមិនពេលឈឺចាប់ខ្លាំងជាងនេះកុំចង្អេះដាត់ឆេះកុំយំអីមានរឿងអីឬប្រាប់ឲ្យស្រួលបបានទេខ្ញុំមិនចង់ឃើញនាងយំអ្នកកំឡោះក៏សោកស្ដាយមិនតិចជាងគ្នាបើមានអ្វីដែលអាចជួយបានមិនថាគេមិនចង់ជួយនាងនោះខ្ញុំចង់ទៅផ្ទះមិនចង់នៅទីនេះមិនចង់នៅជាមួយលោកស្រីតូចយំអណ្ដើតអណ្ដកទោះជាទីនេះមានសេចក្ដីសោកសណុកស្រួលគ្រប់ចាំងតែវាក៏មិនដូចផ្ទះខ្លួនឯងចង់ត្រឡប់ទៅស្រុកកំណើតព្រោះដឹងច្បាស់ថារឿងរវាងនាងនិងលីអូណែប្រហែលជាគ្មានផ្លូវដោយប្រឡំលោកនោះទេបានលើពាក្យសំរបស់ដាលីហើយបេះដូងរបស់អ្នកកំឡោះហាក់ដូចកំពុងប្រេះបែកគេមើលមកស្រះមុននឹងនិយាយដោយសំឡេងស្អកស្អកអាចារ្យត្រូវមានលក្ខណ្ឌដដូរໄວម្ចាស់បានទេដាត់ឆេះបើនាងធ្វើបានខ្ញុំនឹងឲ្យនាងទៅមួយខែបន្តមកតៃវ៉ាន់ដាលីឈរនៅក្នុងបន្ទប់ទឹកហើយក៏យកបេចគូខ្វែងប្រាត់ទៅទន្ទូចដាក់បាត់ទុកក្នុងបន្ទប់ទឹកទឹកមុខពើពេញដល់កង្វល់ពេលមានអ្វីម្យ៉ាងខុសធម្មតាហាត់អីរដូវនៅមិនតាន់មានទៀតធ្វើចាំបាច់ល្អនាងគិតក្នុងចិត្តដល់ការខ្វល់ខ្វាយនៅទីបំផុតក៏កវិក្បាលព្រោះគ្មានរឿងអ្វីឲ្យត្រូវខ្វល់ទាំងអស់តែក្រាន់ stress ហើយធ្វើឲ្យរដូវមកមិនទៀងប៉ុណ្ណោះនាងគ្មានសម្បត្តិភាពជាមួយអ្នកណាហើយហាត់អីត្រូវគិតឲ្យធ្ងន់ក្បាលដែរដល់លាកវិក្បាលទៅមកដោយការរអាចិតចំពោះគំនិតរបស់ខ្លួនបន្ទាប់ពីត្រឡប់មកពីអេស្ប៉ាញហើយក៏គ្មានថ្ងៃណាដែលមិនគិតដល់បរិះដែលមានឈ្មោះថាលីអូណែសាន់ឆេសម្នាក់នោះនាងនឹងគេខ្លាំងណាស់ដល់ថ្នាក់យំនៅជប់ខ្លះប្រហែលជាមនុស្សស្រីចិត្តងាយពេតមែនហើយទៅបានជានឹកដល់ការប៉ះពាល់ដល់សានទុនភ្លុននិងក៏ក្តៅរបស់រាជសីកំឡោះដល់ឆ្មាំងកន្ត្រងម្នាក់នោះពេលដែលក៏រងាព្រោះតែគ្មានរវឹងដៃរឹងមាំចាំអោកសាប់ដូចកន្លងមកនៅម៉ាឌ្រីដបានមិនយូរប៉ុន្មានតែក្នុងអារម្មណ៍ដូចជាយូររាប់ឆ្នាំនឹកដល់តែរវងមុខសង្ហា
នឹងស្នាមញញឹមរបស់គេតាមម្ចាស់ប៉ុណ្ណោះដាលីត្រូវរងាប់គំនិតផ្ដេសផ្ដាស់របស់ខ្លួនដោយការបើករ៉ូប៊ីណេលុបមុខហើយដាត្រេតត្រុតចេញពីបន្ទប់ទឹកដោយការអស់កម្លាំងតែមកដល់តៃវ៉ាន់រឿងដំបូងដែលនាងធ្វើគឺការព្យាយាមរកការងារធ្វើបើសិនជាមានអ្វីដែលជួយបន្ថយភាពជ្រួយច្របល់បានខ្លះក៏ប្រហែលបំភ្លេចរឿងរបស់លីអូណេបានដូចគ្នាកាន់តែគិតប៉ុណ្ណាបេះដូងក៏កាន់តែរើកញ្ជ្រោលខ្លាំងដូចចង់ប្រាប់ថានឹកដល់តែមនុស្សម្នាក់នោះសង់តែត្រាំលែងបានធ្វើឲ្យចិត្តកំណត់ stress ដល់ថ្នាក់រដូវមកមិនទៀងបែបនេះដាលីចេញមករោងម៉ាក់បន្តិចសម្លេងហៅរបស់ម្ដាយធ្វើឲ្យដាលីកំរើកខ្លួនចាចេញតើលើហើយសម្លេងសើទុនប្រាប់គិតថាប្រហែលមិនមែនជារឿងអ្វីផ្សេងក្រៅពីការដាក់ម្ដាយសុំឲ្យជួយធ្វើនំលក់ពេលនេះនាងនៅរងចាំលិខិតឆ្លើយតបពីការដាក់ពាក្យដូច្នេះទើបនាងនៅផ្ទះហើយធ្វើការទូចតាច់ដោយជាការជួយម្ដាយធ្វើនំនៅពេលល្ងាចដែលមានទុននាទីជួយធ្វើតែម្យ៉ាងប៉ុណ្ណោះពេលវេលាដល់នៅសល់ក្រៅពីនោះនាងនឹងទទួលការងារបកប្រែមកធ្វើនៅផ្ទះភិកច្រើនជាអត្តបទបកប្រែព័ត៌មានកីឡាពីស្ថានីយ៍ទូរទស្សន៍របស់អេស្ប៉ាញហើយរឿងនោះកាន់តែធ្វើឲ្យនាងវល់វល់គិតដល់តែរឿងរបស់លីអូណេតដល់ថ្នាក់រងាប់អារម្មណ៍មិនបានដាលីម៉ាក់ហៅមិនបានលឺទេឬលឺហើយម៉ាក់ខ្ញុំចេញទៅឥឡូវហើយដាលីឆ្លើយនឹងជួយចិញ្ចឹមចាប់គ្នាថ្ងៃនេះដេស៊ីអ្នកជាម្ដាយមើលទៅចម្លែកខុសពីមនុស្សចិត្តត្រជាក់និងទន់ភ្លន់ខ្លាំងណាស់សង្ស័យថាខ្លួនឯងធ្វើអ្វីខុសធ្វើឲ្យគាត់ខឹងឬអត់មានឬអីម៉ាក់សេះទៅដាក់ចាញ់ពីបន្ទប់ទឹកហើយសម្ដៅទៅក្នុងផ្ទះដែលជាកន្លែងធ្វើនំរាល់ថ្ងៃម៉ាក់ហៅខ្ញុំសម្លេងសត្វតុនក៏ដាច់ពេកឃើញអ្នកណាម្នាក់អង្គុយលើសាឡុងដែរនាងញីភ្នែកខ្លាំងខ្លាំងក្រែងតែព្រិលភ្នែកតែរូបភាពដែលឃើញនោះនៅតែមានធ្វើឲ្យបេះដូងសឹងតែជ្រុះទៅលើអិតដាលីអង្គុយមកដេស៊ីបញ្ជាពេកកូនស្រីឈើថ្មឹងខ្លួនរឹងស្ដោកមិនព្រមកំរើកអោចាស់នាងក៏បំបានសតិហេតុដើរទៅចិត្តម្ដាយដល់ការរញ្ជួយចិត្តខ្សែភ្នែករបស់នាងនៅតែសម្លឹងមើលទៅអ្នកដែលអង្គុយថ្មឹងក្បែរស្រីម្នាក់កាយភ្នែកមួយខ្លំជ្រឹមបន្តិចបេះដូងលុតដូចដាក់មិនត្រូវចង្វាក់ដើរមិនចេញថាដើរហាត់ផលណាឲ្យប្រកបមែននាងសម្ដាដល់លីអូណេសាន់ឆេះអ្នកដែរនាងនឹករយយប់រាល់ថ្ងៃដល់កន្លងមកចិត្តមួយខែហើយដល់នាងនឹកដល់គេគេលក់ក៏នៅតែសឹកមិនឃើញរហូតដល់ឃើញគេនៅក្នុងផ្ទះរបស់នាងក្នុងពេលនេះគេប្រាប់ថាមានធរៈជាមួយឯងដេស៊ីប្រាប់ហើយធ្វើឲ្យដល់លីដកដង្ហើមយ៉ាងលំបាកប្រកាសណាស់ថានាងមិនយកថាគេមកធ្វើអ្វីវាប្រហែលជារឿងសំខាន់ណាស់ហើយមើលទៅមិនអញ្ចឹងប្រតិកម្មឬសង្ហាដែលមានការងាររត់រួតខ្លួនគ្រប់យ៉ាងដូចជាលីអូណេប្រហែលជាមិនមកដល់ទីនេះនោះទេគិតហើយក៏សានទៅចិត្តធ្វើឲ្យមុខរបស់នាងស្លោកស្រពោនសួស្តីខ្ញុំឈ្មោះថងហ្វីអ៊ីនជាអ្នកបកប្រែផ្ទាល់មាត់របស់លោកលីអូណេថ្ងៃនេះនារីដែលអង្គុយក្បែរលីអូណេប្រាប់ជួយអភិរក្សដល់កុកក្នុងចិត្តរបស់ដាលីថមថយខ្លះហើយនៅទីបន្ទាប់នាងក៏ត្រូវតបថាខ្លួនឯងដល់ការភ័យផ្អើលកំពុងគិតអីដាលីគេមិនបានមកសុំជានីអ្វីទាំងអស់គេមានធរៈសំខាន់ទៅវិញទេនាងគិតខ្លួនឯងក៏ទៅចាក់ខ្លួនឯងនាងអន់មុខជ្រប់មិនចាប់អារម្មណ៍អ្នកកំឡោះធ្វើឲ្យលីអូណេខ្នាញ់នាងខ្លាំងណាស់ហាមប្តីក្រហមក្រហមបែបនេះក៏មកធ្វើពុតថាគ្មានអីឲ្យសោះស្រីជើងល្អអ្នកកំឡោះធ្ងោក្នុងចិត្តហើយឃើញហើយក៏ចង់តែញាស់ប្រកាសណាស់ថាគេមិនបានត្រឹមតែគិតគឺចង់ធ្វើពិតមែនតែសុំនិយាយជាមួយម្ដាយរបស់នាងអាយុសិនបន្តពីនោះចាំធ្វើបាបឲ្យយំបើយប់បីថ្ងៃចាំតែមើលទៅហើយមានធរៈអីឬនាងប្រាប់ថាចវាយរបស់នាងមានធរៈជាមួយកូនស្រីខ្ញុំ
ដោយស៊ីសួរគិតថារឿងប្រកបជាចម្លែកក្រំតែឃើញទឹកមុខនឹងខ្សែភ្នែករបស់កូនស្រីក៏ដឹងទៅហើយមិនធ្លាប់ឃើញដលាអង្គុយថ្មឹងបែបនេះបាទមិនធ្លាប់ស្គាល់គ្នាកូនស្រីប្រកបជាលោឡាហើយតានេះនាងអន់មុខជ្រប់ធ្វើដូចកំពុងទៅចិត្តទៅថ្លាមចំណែកអ្នកកំឡោះជនជាតិអេស្ប៉ាញរូបសង្ហាដែលប្រាប់ថាមានទរៈសំខាន់ជាមួយកូនស្រីក៏សម្លឹងមើលដលាដូចចង់ឲ្យធ្លុះរាងកាយមើលខ្សែភ្នែកហើយអ្នកក្រាស់ដូចនាងនៅដឹងថាអ្នកកំឡោះមើលទៅដូចជាអង្វរកោនឹងពោលពេញទៅដល់ការព្រួយបារម្ភចាប់ផ្ដើមសង្ស័យថាកាលពីមួយខែមុនពេលដាដាលីចប់នៅអេស្ប៉ាញនោះមានអ្វីកើតឡើងឲ្យប្រកាសចាស់ចវាយខ្ញុំមានធរៈជាមួយអ្នកស្រីប្រកាសណាស់អ្នកស្រីដែលស៊ីអូទានដល់ការភ្ញាក់ផ្អើលងាកទៅមើលកូនស្រីក៏ឃើញថាដាលីមានរឿងពីភ្ញាក់ផ្អើលដូចគ្នាចាអ្នកស្រីរៀបការជាមួយនឹងចវាយរបស់ខ្ញុំហើយហាអោះអឺឆាប់សិនទើបដែលស៊ីនឹងដាលីអូទានព្រមគ្នាអ្នកជាម្ដាយក៏ងាកទៅមើលកូនស្រីដល់ការភ្ញាក់ផ្អើលខណៈដែលនាងក្រមុំមុខក្រហមងឿងនិយាយអ្វីមិនចេញអ្នកស្រីប្រាប់ថានឹងត្រឡប់មកប្រាប់រឿងនេះដល់អ្នកផ្ទះតែមិនព្រមតេតតឹងចវាយវិញសោះទៅចវាយមកតាមខ្លាចថាមានផ្ទៃពោះហើយមិនបានជួបគ្នាទៀត Fein 5ធ្វើឲ្យដេស៊ីលើកដៃស្ទាបទ្រូងដល់ការភ្ញាក់ផ្អើលមានផ្ទៃពោះម៉ាក់អត់ទេខ្ញុំមិនបានខ្ញុំមិនអឺលីអូលោកគិតចង់ធ្វើស្អីនេះដល់លីងាកទៅកំហួតដាក់លីអូណែលដល់ការអស់ការអត់ធ្មត់ពេលគេនៅតែធ្វើមុខក្រាស់ដូចមិនដឹងរឿងអ្វីទាំងអស់ដូចមិនគួយប្រាប់មិនខុសថាឯងនេះចម្លែកតាំងពីមកវិញម្ល៉េះដេស៊ីនិយាយប្រុសមិនគួយជាកូនស្រីច្បងប្រាប់ថាក្រោយពេលត្រឡប់មកពីអេស្ប៉ាញហើយប្អូនស្រីមើលទៅមើលមើលមាយមិនស្រស់ស្រាយដូចមុនសោះអត់ទេម៉ាក់ខ្ញុំមិនបានមានស្អីជាមួយគេទេដាលីស្ទូក្រោកដល់ការអន្តសានាងមើលមុខរបស់លីអូណែដល់ការអង្វរកដើម្បីឲ្យគេកែសម្ដីការយល់ច្រឡំនេះជាថ្មីតើអ្នកកំឡោះនៅទៅធ្វើមុខថ្មឹងដូចដើមមិនផ្លាស់ប្ដូរម៉ានាងក្រមុំធ្ងោទឹកភ្នែកក៏ប្រឹងហូរតែហ្វីអ៊ីននៅតែនិយាយបន្តតាមទូរនាទីដែលបានទទួលការប្រកុលឲ្យនៅស្រីរៀបការជាមួយនៅចវាយហើយប៉ាត់មែននៅស្រីថាងមិនបាច់បារម្ភទេនៅជានិមិត្តបានរបស់ចវាយក៏មានក្រុមហ៊ុននៅតែវ៉ាន់ដៃហើយប្រកាសជាស្រឡាញ់កូនរបស់អ្នកស្រីថាងហ្វីអ៊ីនអ្នកបកប្រែផ្ទាល់មាត់និយាយព្រមទាំងហុចនាមមកបានឲ្យដេស៊ីខណៈដែលអ្នកមកខាងទៀតទៅទូលទាំងមិញមៀងដាលីត្រាំមិនបានទៅដាច់ចូលទៅរកដល់ការរករឿងចង់ប្រាប់ឲ្យគេអធិប្បាយឲ្យម្ដាយស្ដាប់ម្ដងទៀតថាគ្មានរឿងអ្វីបែបនោះតែភ្លាមភ្លាមនោះរវងដៃរឹងមាំក៏អាប់រឹតចង្កេះនាងចាំមុននឹងទាញទៅចិត្តឲ្យផ្អឹបមុខលើពោះរៀបស្មៅរបស់នាងដល់ការនឹករលឹកដាលីបងនឹកអូនណានឹកសឹងតែខ្យល់ទៅវិញជួយបងទៅមិនមែនត្រឹមតែដាលីម្នាក់ទេដែលភ្ញាក់ផ្អើលតែទាំងដេស៊ីនិងហ្វីអ៊ីនក៏ភ្ញាក់ផ្អើលតាមដែរខ្សែភ្នែករបស់អ្នកដែលឆ្លងកាត់ក្តៅត្រជាក់មុនសម្លឹងមើលដល់ការចំណាយចិត្តដែលកូនស្រីពៅមើលទៅឆេឆាវគ្មានភាពជាកលស្ត្រីតែធ្វើឲ្យមនុស្សប្រុសម្នាក់លងស្រឡាញ់បានថ្នាក់នេះដាលីធ្វើខ្លួនមិនត្រូវព្យាយាមរុញលីអូណែលឲ្យចេញឆ្ងាយតែគេនៅតែអប់មិនលែងហើយក៏និយាយដោយសំឡេងបាក់ទឹកចិត្តនឹងអស់សង្ឃឹមហេតុអីក៏អូនបបបងចោលហេតុអីទៅដាលីមិនស្រឡាញ់បងទេឬមើលទៅដូចជាការព្យាយាមចង់កែប្រែការយល់ច្រឡំរបស់ម្ដាយនិងបងស្រីរបស់ដាលីមិនទទួលបានជោគជ័យព្រោះមិនថាអធិប្បាយ
ថាមិនធ្លាប់មានសម្ព័ន្ធភាពជាមួយប្រុសម្នាក់នោះយ៉ាងណាតែទាំងដេស៊ីនិងមៃគួយដូចជាមិនព្រមជឿសំបីតាបន្តិចនាងនិយាយតាំងពីរសៀលបន្ទាប់ពីលីអូណេត្រឡប់ទៅវិញរហូតដល់ពេលនេះញ៉ាំអាហារពេលល្ងាចជាមួយគ្នាក៏នៅតែគ្មានអ្នកណាស្ដាប់សំបីតាម្នាក់ខ្ញុំមិនអធិប្បាយអីទៀតទេម៉ាក់បងគួយខ្ញុំមិនបានត្រូវជាស្អីនឹងប្រុសម្នាក់នោះពិតមែនឯនិយាយប្រយោគនេះបីដងហេតុដាលីមៃគួយនិយាយធ្វើឲ្យមុខស្រស់របស់ប្អូនស្រីក្រហមងៀងប្រកាសអៀនខ្មាស់គឺវាពិតមែនម៉ាក់នឹងបងមិនក៏មិនជឿខ្ញុំខ្លះទៅជឿមនុស្សប្រាក់ដែរទៅតែឃើញមុខគ្នាថ្ងៃដំបូងទៅកើតគឺគេមានរូបថតដែលឯងនៅទីនោះថែមទឹកទៅណាមកណាជាមួយគ្នាបែបនោះមិនឲ្យជឿបានយ៉ាងម៉េចអ្នកជាម្ដាយប្រាប់មែនហើយថែមទាំងរូបថតនីមួយៗនៅអោបគ្នាថើថ្ពាល់គ្នាចោះតាមសារពរមានបែបនោះហើយចង់ឲ្យជឿយ៉ាងម៉េចវិញមិនគួយថាប្រកាសណាស់ថាចំណានប្អូនស្រីមិនតិចដែរមានបរិះរូបសង្ហាមកតាមអង្វរសុំក្តីស្រឡាញ់តែចិត្តពិតរីករាយទៅវិញទេដែលដាលីមានគូស្នេហ៍ហើយមើលថែបាននឹងលែងបារម្ភរឿងប្អូនស្រីដែលគិតតែឈួតបាល់មួយថ្ងៃមួយថ្ងៃគ្មានអ្នកណាមកចាប់អារម្មណ៍ហើយអាចត្រូវមនុស្សប្រាក់បោកប្រាស់បានអត់ទេនោះវាដាលីធ្ងន់ធ្ងរដល់សំនៀងខ្សោយព្រោះប្រកាសអ្វីមិនបានតាមពិតទៅបើជារូបភាពកាត់តជួលក៏មិនជឿដែរចុះនៅក្នុងសារព័ត៌មានក្នុងទស្សនាវដ្តីអេស្ប៉ាញណាននៅព័ត៌មានក្នុងអ៊ីនធឺណិតទៀតបងស្រីថាជឿហោហែទៅដាលីនិយាយអ្វីមិនចាញ់នាងក៏ទៅតដឹងពេលនេះដូចគ្នាថាព្រមមានរបស់ខ្លួននឹងលីអូណែលមានច្រើនគួរឲ្យខ្លាចមិនតាន់បានដឹងខ្លួនផងក៏ខ្លាចជាអ្នកស្រីរបស់ម្ចាស់ក្លឹបអលីអនបាត់ទៅហើយមិនដឹងថាគួរសប្បាយចិត្តឬក៏យំនោះទេអត់ទេខ្ញុំមិនទទួលទៅកែងហើយពេលប្រកែកនឹងស៊ូជាមួយអ្នកណាមិនបានដាលីក៏ជ្រើសរើសដាក់កិច្ចព្រោះមានអារម្មណ៍ថាងងុយមិនតិចម៉ែគួរលួចសាយកាន់តែធ្វើឲ្យដាលីមុខក្រហមទ្វេដងស្អែកចាំខ្ញុំលេងចានឲ្យទៅកែងហើយលេងខ្វល់អីដែរនាងប្រាប់ព្រមទាំងរៀបចំចាននិងកែទឹករបស់ខ្លួនទុកនៅក្នុងអាងលាងចានហើយក៏ដើរចូលបន្ទប់ដេកយ៉ាងស្ងៀមស្ងាត់ទុកឲ្យម្ដាយនិងបងស្រីខ្សឹបខ្សៀវដល់រឿងរបស់លីអូណែលដែលមករកដល់ផ្ទះបែបនោះដាលីតានតឹងតវ៉ាលីអូណែលមិនឈប់ពេលនៅក្នុងបន្ទប់ដេកហើយកិច្ចសន្យានៃការត្រឡប់មកផ្ទះគឺព្រមឲ្យគេថាតែវាមិនត្រឹមតែជាការថាបតែម្ចាំងទាំងបបោមត់ទាំងរាងកាយសឹងតែត្រូវភ្លក់គ្រប់ច្រកលហកការប៉ះពាល់ដល់ក្តៅគគុកនោះនៅបោះត្រាតាមរាងកាយមិនរលេបបាត់វាធ្វើឲ្យនាងគិតដល់តែរឿងរបស់គេរហូតដល់ពេលនេះនាងក្រមុំគិតដល់ការច្បុកច្បល់មុននឹងផ្ដួលខ្លួនដេកដោយសារខ្សោះល្វើយស្អែកលីអូណែលប្រហែលមករំខានទៀតមិនខានពេលនៅតាមម្នាក់ឯងដាលីក៏ញញឹមស្រស់នៅចាំទឹកមុខក្រៀមក្រំរបស់អ្នកកំឡោះបានច្បាស់ថាគេមានទឹកមុខគួរអាណិតខ្លាំងប៉ុណ្ណាបើនៅជាមួយគ្នាតែពីរនាក់មានសង្ឃឹមថាគេលេបនាងទុកបាត់ទៅហើយអញក៏ពងគិតស្អីថាងដាលីនាងក្របំតវ៉ាខ្លួនឯងពេលដឹងថាក្នុងជំរើសចិត្តចង់ឲ្យគេអោបថើបបង្ហាញក្តីស្រឡាញ់ដោយពេលនៅជាមួយគ្នានៅអេស្ប៉ាញអញឈួតហើយថាងដាលីកែងបានហើយ
នាងប្រាប់ខ្លួនឯងបែបនោះហើយក៏បិទភ្នែកដេកលក់យ៉ាងរហ័សពេលភ្ញាក់ឡើងនាងក៏ត្រូវស្លុតបំផុតព្រោះអ្វីដំបូងដែលឃើញនោះគឺមុខសង្ហារបស់បុរសដែលមានឈ្មោះថាលីអូណេសាន់ឆេសលើកចោលមកក្នុងបន្ទប់ខ្ញុំបានយ៉ាងម៉េចដាលីភ្ញាក់ផ្អើលព្រមទៅព្យាយាមគេចតែក៏ឈឺក្បាលខ្លាំងដល់ថ្នាក់ធ្វើមុខស្ញូញនឹងក្តៅក្បាលចំហើយប្រកាសណាស់ថាអ្នកកំឡោះមិនមែនគ្រាន់តែជារូបភាពឆ្ពិនភ្នែកគេចូលមកគ្រាហើយលើកែទឹកមកដាក់ត្រង់បបូរមាត់របស់នាងដែរទីនេះមិនមែនជាបន្ទប់ដេករបស់អូនអីបន្តិចទេសម្លេងកលោនិយាយដល់ការលាក់កំនួយបន្ទាប់ពីផឹកទឹកបានជាច្រើនក្អឹកហើយដាលីក៏ធ្វើភ្នែកឡើងឡងដល់ការសង្ស័យហើយវាពិតដូចដែលគេថាទីនេះមិនមែនជាបន្ទប់ដេកដោយដាគួតែជាទីណាក៏មិនដឹងទីនេះជាកន្លែងណានាងក្រុមសួរដល់ការភ្ញាក់ផ្អើលមុខក៏សេះស្លាំងធ្វើឲ្យលីអូណេរហ័សលួងលោមអោបនាងរកកម្លាយភ្លាមលើយន្តហោះលើយន្តហោះនាងឧទានដល់ការតាក់ស្លុតហើយមើលមុខអ្នកកំឡោះដល់ការរញ្ជួយចិត្តបាទបងណាត់ណែនាំខ្លួនដល់បងស្រីរបស់អូនតាំងពីម្សិលហើយឲ្យយកថ្នាំដេកលក់ដាក់ក្នុងកែវទឹករបស់អូនហើយនាំចេញមកនោះអីលីអូណេលប្រាប់ព្រមទាំងញញឹមមិនបានមានអារម្មណ៍ខ្លាចអ្វីសោះកែដេកអោបនាងដោយចិត្តរីករាយថែមទាំងហុចថង់ក្រដាសពោខ្ចីដែលមានចងបូហុចឲ្យស្រីតូចដែរដាលីទទួលទាំងមិញមៀងមិនចង់ជឿថាហេតុការណ៍នេះកើតឡើងពិតមែនតាលីអូណេលប្រកាសជាមិនកុហកតែដែលមិនយល់គឺមិនគួយព្រមម្ដងឲ្យនាងមកជាមួយរាជសីស្រីឃ្លានបែបនេះបានយ៉ាងម៉េចមិនបារម្ភពីប្អូនស្រីតាម្នាក់ខ្លះទេឬម៉ានបងស្រីរបស់អូនចង់ឲ្យយើងសម្រាប់សម្រួលគ្នាតើព្រមមកអត់ថ្នាំអូនហើយបងក៏ទៅលួចនាំអូនឡើងចន្ទហោះមកយើងកំពុងតែទៅម៉ាឌ្រីដជាមួយគ្នាមិនប៉ុន្មានម៉ោងទៀតទេគឺមកដល់ហើយនេះនៅភ័យផឹងថាអូនកេងជួម្ល៉េះមិនភ្ញាក់សោះខ្លាចថាថ្នាំវាខ្លាំងជ្រុលពេកសុំអាប់ណានណានឲ្យបាត់នឹកបន្តិចបាយរាប់ខែនឹកសឹងតែដាច់ខ្យល់ទៅហើយលីអូណែលមិនព្រមឲ្យនាងបានតាំងខ្លួនអាប់ថាបដការប្រកាន់ភាពជាម្ចាស់តែក៏ដឹងថាដាលីកំពុងភ័យក្នុងរវាងដៃរបស់គេលីអូឆាប់សិនឆាប់ដៃតូចរឹងគេចាញ់មិនដឹងកំឡុងកំហាយបាត់តណាអស់រហូតដល់ចំតោះគេមិនបានលីអូណេសាច់មិនព្រមធ្វើតាមពាក្យគំរាមគេទាញថង់កដាស់តូចនោះមកដល់ខ្លួនឯងហើយក៏យកថង់ផ្លាស្ទិក4ជ្រុងនោះញាត់ក្នុងដៃរបស់នាងក្រមុំព្រមទាំងមើលមុខស្រស់ដាក់ខ្សែភ្នែកផ្អែមល្ហែមលោកចង់ផឹកតែឬដាលីអោនមើលរបស់ក្នុងដៃហើយសួរដល់មិនដឹងខ្យល់អីយល់ថាវាជាកញ្ចប់តែធ្វើឲ្យអ្នកកំឡោះសាច់លឺដល់ការអាណិតស្រឡាញ់មិននឹងហាច់វាចាញ់ដល់ខ្លួនឯងហើយដាក់ក្នុងដៃនាងម្ដងទៀតដាលីមើលម្ដងទៀតមុននឹងងាកមើលមុខរបស់លីអូណេដល់ការស្លាំងកាំងចង់រលាស់វាចាញ់តែលីអូណេក្តាប់ដៃនោះជាប់មិនព្រមឲ្យនាងធ្វើបែបនោះណាមីងកូឲ្យមកគេប្រាប់ថាជាកដូឲ្យអូនកដូឈួតឡាប់ស្អីជាស្រោមអនាម័យព្រះជាម្ចាស់ដាលីចង់ខ្ចាកើនាងក្រមុំខ្មាស់ឡើងមុខក្រហមរែកដាក់ដល់កនឹងដើមទ្រូងណានខ្លំលីអូណេសាច់មិនឈប់ហើយកាត់មានក្តីប្រាថ្នាយ៉ាងខ្លាំងយកទៅសំណាប់ចិត្តប្តីចង់ខូចខ្លួនហើយមាត់ប្រាប់បែបនោះតាលីអូណេលបើជារញស្រីតូចឲ្យដេកដូចដើមហើយក៏ទ្រពពីលើយ៉ាងអកអាចចំណែកដាលីក៏សឹងតែឈប់ដកដង្ហើមបេះដូងចង់គៀងបេះដូងដូចចង់គៀងពេលឃើញខ្សែភ្នែកស្រាប់ស្រាត់របស់គេយ៉ាងច្បាស់វាប្រាប់ឲ្យដឹងថាថ្ងៃនេះលីអូណេលយកបែបប្រកាសប្រជាចង់មានផ្ទៃពោះដែរទេ
បើមិនចង់មានផ្ទៃពោះក៏ពាក់ឲ្យប្តីទៅតែបើចង់មានផ្ទៃពោះក៏មិនបាច់ពាក់ទេប្តីចិត្តល្អឲ្យរើសណាដាច់ឆេះលីអោះនាងធ្ងួយធ្ងរដោយសម្លេងញើសទៅត្រើនចង់ចមោះស្រួយរវីមរវីមផ្លំខ្យល់ដង្ហើមក្តៅភេដាក់ធ្វើរាងកាយនាងក្តៅបន្តិចម្ដងបន្តិចម្ដងនេះបងចង់ធ្វើបែបនេះតាំងពីជួបដំបូងម្ល៉េះលីអូនេប្រាប់ធ្វើឲ្យស្រីតូចមុខក្រហមងៀងហើយគូឲ្យខ្លាចខ្លាំងណាស់ថាឈាមហូរទៅរួមគ្នានៅលើមុខធ្វើឲ្យខួរក្បាលខ្វះអុកស៊ីសែនដល់ថ្នាក់អាចស្លាប់មនុស្សត្រូវកាមប្រុសម្នាក់នេះចាំមែនដល់លាគិតរកពាក្យចេះតវ៉ាគេមិនបានរាងកាយទន់ល្វើយពេលត្រូវគេសង្គ្រោះថាមវាញោទៅត្រូវដូចស្លឹកឈើត្រូវខ្យល់យកទៅឬក៏ចាប់តែស្រាយតែសម្រាប់ចិត្តទៅចោះនៅកំឡោះសោយហើយកណិតនិតដល់ក្តីស្នេហាយកដៃរូតខោធ្វើឲ្យដលាភ្ញាក់ព្រឹកហើយរហ័សស្រាយប្រាប់សពគ្រប់លីអោឆាប់ឆាប់សិនអើយសុំមិនតានាងខ្មាស់ខ្លាំងណាស់ហើយខ្មាស់ដល់ថ្នាក់ស្លាប់បានបើសិនជារឿងនៅតែដំណើរការបន្តជារឿយរឿយបែបនេះយ៉ាងម៉េចសំឡេងកលោសួរដល់ការអាណិតស្រឡាញ់ពេលនេះគេចង់គ្រប់គ្រងចង់ប្រកាសភាពជាម្ចាស់ក្រៃលោភាពតាំងណែនក្នុងដើមទ្រូងបានថមថយខ្លះអត់ទេទីនេះមិនយកពេលនេះទេអត់នាងក្រមុំខ្លាចណាស់ទាំងខ្មាស់ទាំងខ្លាចទើសជាមិនបានស្អប់ខ្ពើមគេតែក៏មិនចង់ឲ្យលីអូណែលឆាឆៅបែបនេះហាត់អីលីអូណែលសួរដល់ភាពស្មោះត្រង់ធ្វើឲ្យដាលីសង់តែយំហ៊ូចេញមកដល់ភាពគួរឲ្យភ័យខ្លាចអឺនេះគឺដល់លើយន្តហោះនាងប្រកាសក្រៃលោគេភ្លេចទៅថាទីនេះគឺលើយន្តហោះដែលគិតថាប្រហែលជាមានអង្គរជាច្រើនមកជាមួយយន្តហោះមួយគ្រឿងនេះប៉និតខ្លាំងណាស់ហាក់ដូចជាភើមួយគ្រឿងខ្នាតមធ្យមដ៏ហោះហើរលើមេឃបានយ៉ាងនោះអញ្ចឹងទីនេះក៏នៅក្នុងបន្ទប់ដីផ្ទាល់ខ្លួនមានក្រេតដីទន់ល្មើយនៅសភារៈសពគ្រប់ទោះជាមើលទៅងាយស្រួលគួរឲ្យចង់កេងថ្នាក់ណាតែបើត្រូវឆាឆៅនៅទីនេះក៏មិនកាត់ដូចគ្នាហើយយ៉ាងម៉េចលីអូណែលសួរបញ្ជាក់ធ្វើប្រងើយដោយគ្មានអារម្មណ៍អ្វីបើបងចង់បានលើឡានក្រុងរបស់ក្រុមបាល់ទាត់បងក៏ជោគអាយព្រោះតែស្រេចចាញ់មកមិនបានដូចដែលចិត្តគិតតើដាលីស្រេចនៅក្នុងបំពង់កដល់ការភ័យខ្លាចនាងរលាស់ស្រាមអនាម័យចោលហើយមើលមុខសង្ហាដល់ការអង្វរកលីអើខ្ញុំមិនចង់បានបែបនេះទឹកភ្នែករបស់នាងរលីងរលងមុននឹងវាហោះមកដល់ការភ័យខ្លាចនាងធ្វើមុខស្ញោញព្រោះនៅឈឺក្បាលមិនបានផ្ពាល់ក្រហមក្តៅភេភីមិនដឹងថាខ្មាស់ឬឈឺឲ្យប្រកាសតាលីអូណែក៏មើលដល់ការខ្វល់ខ្វាយមិនបានបង្ខិតបង្ខំចិត្តតាមតែអំពើចិត្តនោះទេចោះចង់បានបែបណាលីអូណែសួរទឹកមុខឆ្លេចយកចម្លើយធ្វើឲ្យដាលីញាប់ញ័រព្រោះគេមានទឹកមុខប្រកាសជាគួរឲ្យខ្លាចខ្ញុំមិនចង់បានបែបនេះលោកដបងរបស់ខ្ញុំនៅលើចិនហោះនិយាយបានតែប៉ុណ្ណឹងមុខរបស់នាងក៏ក្រហមងៀងនិយាយមិនចាញ់ទៅអ្នកកំឡោះជាអ្នកឆ្លើយជំនួសពេលយល់ពីអារម្មណ៍របស់នាងខ្លះហើយមិនហើយលោកដំងរបស់ដាត់ឆែមិនគួរនៅលើចន្ទហោះបែបនេះទេអ្នកកំឡោះរងូរងោធ្វើឲ្យស្រីតូចលបបានធូខ្ចាត់ដង្ហើមថ្នមថ្នមតែបែបនោះក៏នៅតែមិនទុកចិត្តគេពេញ 100% ស្រាប់ទៅហើយបែបណាក៏មិនគួរទាំងអស់ហ្នឹងនាងតាវ៉ាក្នុងចិត្តខ្លាចថាលីអូណែនឹងមិនស្ដាប់ហើយប្រើកម្លាំងបង្ខំចាប់រំលោភ
រាងកាយត្រឹមតែម្យ៉ាងក៏សឹងតែគ្មានកម្លាំងជុំតោះគេស្រាប់ទៅហើយកម្លាំងចិត្តក៏ទូទន់ត្រឹកថែមទៀតទឹកភ្នែកប្រហែលជាជួតក្បាលជង្គង់បើសិនជាបណ្ដោះឲ្យខ្លួនឯងលងនឹងការប៉ះពាល់ដល់ស្រាប់ស្រាលរបស់គេចូលចិត្តបែបណាកលាពេញមួយក្រែតែម្ដងបែបនោះល្អដែរទេដាលីចង់ប្រាប់ថាមិនល្អតែក៏ខ្លាចថាធ្វើឲ្យគេខឹងហើយរករឿងឆាឆៅខើក្បាលធ្វើការច្រើនដើម្បីគិតរកចម្លើយដែលធ្វើឲ្យលីអូណឺពេញចិត្តមិនក្តៅក្រហាយដាក់មិនបានជួបគ្នាយូរហើយទៅមិនដឹងថារយៈពេលនេះអ្នកកំឡោះទុកអារម្មណ៍នោះខ្លាំងឬអត់គិតហើយក៏ឈឺក្បាលខ្លាំងព្រមទៅមើលមកគេយ៉ាងញញើតញញើមព្រះអើយអូនសម្លាញ់ក៏ដឹងហើយថាប្តីចង់បានបែបណាក្រែស្ព្រីងក្រែទឹកកូឡាបរីពេញក្រែចង់បានបែបណាស្នើបានគេប្រាប់ដោយចិត្តរំភើបមិនបានមើលទេថាពេលនេះភេជាដែលប៉ុនប៉ងយកមកទុកក្នុងដៃចង់ចាប់រំលោភនោះធ្វើមកភ័យខ្លាចខ្លាំងប៉ុណ្ណាកែវភ្នែកមូលក្លំរបស់នាងក្រមុំនាងមើលផ្នែកខាងក្រោមរបស់រាជសេះកំឡោះចង់ប៉ាន់ស្មានអារម្មណ៍របស់គេនឹងបានធ្វើខ្លួនត្រូវនាងក្តៅពេញរាងកាយពេលឃើញថាអ្នកកំឡោះស្លៀកត្រឹមតែខោបុកសឺពណ៌ក្រហមស្រស់ដូចជាត្រៀមជាស្រេចសម្រាប់ការចាញ់ប្រយុទ្ធបានគ្រប់ពេលម៉ាក់អើយម៉ាក់ធ្វើបែបនេះដាក់កូនស្រីបានទៅកើតនាងគិតហើយក៏ចង់ទៅជុំលីអូណែមិនខុសពីសត្វខ្លាស្រេកឃ្លានធ្លាក់ចូលក្នុងមាត់ពេលណាប្រហែលជាពិបាកនឹងរួចខ្លួនវិញខ្លាំងណាស់បែបណាវិញទៅលីអូណែមិនបោះបង់ការព្យាយាមសួរតាមខ្សែភ្នែកនឹងសម្លេងធ្វើឲ្យដាលីត្រូវលេបទឹកមាត់យ៉ាងលំបាកមាត់បាំងថ្ងៃពេលច័ន្ទពេញបារមីមានផ្កាយពេញមេឃនាងប្រាប់ព្យាយាមរកកំដិតដល់អត់អត់បំផុតគិតថាលីអូណែលប្រហែលជាសាច់នឹងប្រកាសជារកមិនបានចាំបានថ្ងៃដល់ព្រះច័ន្ទពេញបារមីគឺមិនប្រមាណថ្ងៃដែលកន្លងមកដូច្នេះទៅសារពេលជាច្រើនថ្ងៃទៀតតម្រាំតដល់ថ្ងៃពេលច័ន្ទពេញបារមីម្ដងទៀតកែភ្នែកមូខ្លំសម្លឹងមើលមុខដល់ការថ្លឹងថ្លែងចិត្តឃើញស្នាមញញឹមលាក់កំនួយនោះក៏ដើរអ្វីមិនចាញ់អូរងបន្តិចខ្លាំងណាស់ទៅវាយ៉ាប់បន្តិចតែដើម្បីដាត់ឆេះប្តីក៏ព្រមដាលីខំមាត់ចាប់ទើបសម្លេងស្រែកឲ្យចាប់បំផុតយ៉ាងហោចណាស់ពេលនេះក៏គួរតែមានសុវត្ថិភាពហើយទោះជាលីអូណែលមើលទៅច្រឡំនឹងទំនើងតែគេក៏រសារសម្ដីមករហូតទើបអាចទុកចិត្តបានលោកប្រាប់ថាមានរឿងចង់និយាយជាមួយរឿងអីទៅមកក៏ត្រូវកុហកម៉ាក់របស់ខ្ញុំដែរថាខ្ញុំមានផ្ទៃពោះជាមួយលោកស្រីតើសួរដល់ទឹកមុខងងក់មិនពេញចិត្តដែលគេកុហកដើម្បីបាននាងមកនៅជាមួយលីអូណេសាច់ព្រមទប់ក្តីប្រាថ្នាទុកព្រោះកន្លងមកនៅត្រាំបានត្រាំតែមិនប្រមាណថ្ងៃប៉ុណ្ណោះមិនក៏ត្រាំមិនបាននោះគេផ្ដួលខ្លួនដេកក្បែររៀងទៅច្រឡឹងសម័យសម័យដល់ថ្ងៃដែរមាននាងកេងក្បែរបែបនេះយូរហើយថ្ងៃនេះសំចិត្តគ្រប់យ៉ាងមិនថាដាលីចង់ធ្វើអ្វីក៏រកមកឲ្យបើត្រូវការពេលច័ន្ទនឹងគ្មានថ្ងៃយកផ្កាយមកឲ្យនោះទេតែប្រាប់ទុកមុនបើឲ្យពេលច័ន្ទទៅហើយក៏ត្រូវសំអ្វីដែលជារបស់តបស្នងមកវិញបន្តិចដំបងបងក៏ចង់រិះសាសន្យាដែរថានឹងដោះលែងឲ្យអូនទៅផ្ទះត្រឹមតែ3ថ្ងៃដំបងបងក៏គិតតែដូចអប់ខ្នើយដល់អូនកាយមួយអាទិត្យបន្ទាប់មកបងក៏ដេញចាប់ដាមានព្រោះឃើញគេថាជាអូនមួយអាទិត្យបន្ទាប់មកទៀតបងក៏បាយមិននឹកទឹកក៏មិនស្រេកដេកមិនលក់ព្រឹកឃើញអូនគ្រប់ទីកន្លែងហើយបងធ្វើចំណុចវិញ
បើមិនមកទទួលអូនទៅវិញអ្នកកំឡោះនិយាយដល់សម្លេងអង្វរកលេឡំជំទាស់អ្នកស្ដាប់បានតែទន់លហិតលហៃពេលណាដែលគេនិយាយស្ដីផ្អែមល្ហែមត្រាជាបេះដូងក៏ទន់ជ្រេគ្រប់ពេលនឹកសង់តែត្រាំលេចបានហើយចុះអូនវិញមិននឹកដល់បងខ្លះទេឬលីអូណែលនិយាយហើយក៏ចំណាយចិត្តពេលឃើញនាងស្ងាត់អូនមើលក៏ឃើញថាដៃតូចចាប់ទ្រូងអាររបស់ខ្លួនចាប់ស្នាមញញឹមសុទុនបង្ហាញនៅគេមាត់ដឹងថានាងធ្វើពុតជាដេកលក់ព្រោះធ្វើខ្លួនមិនត្រូវទៅមិនចង់ញាស់អូននាងខ្លាចទៀតតែបាញ់មិញដែលចង់ចាប់បង្ខំនោះគេគិតពិតមែនការនឹករលឹកវាវាយប្រហារចុកណែនពេញទ្រូងចង់បាននាងមកធ្វើជាទ្រព្យសម្បត្តិរបស់គេតែក៏អាណិតបើសិនជាលើកដំបូងរបស់នាងក្រមុំនៅលើជន្ហោះបែបនេះចង់ឲ្យវាខ្លាយជាការចង់ចាំដ៏ល្អរបស់ដាលីទៅរងាប់អារម្មណ៍ហើយឱកសោបនាងក្នុងរវងដៃដែលការហួងហែងបើមិនប្រាប់ដោះលេចអូនទៀតទេគ្មានថ្ងៃលីអូណែថាបថ្ងាស់នាងខ្លាំងខ្លាំងនឹងនិយាយដោយសំឡេងមើងម៉ាត់មិនចាញ់គ្នាបេះដូងរបស់ដាលីលោតដុកដាក់នាងធ្វើពុតជាដេកលក់បានលើគ្រប់យ៉ាងមិនហ៊ានគិតទុកថាបើសិនជាទៅដល់ម៉ាឌ្រីតហើយនាងទៅជាយ៉ាងណាបន្តសឺណែវប្រទេសស្វីសដាលីញាប់ញោដល់តោងបេះដូងពេលសម្ដេចបាននិយាយឲ្យទៅរួចរួចប្រាប់លីអូណែនោះវាដូចជាកាត់ឡើងពិតមែនក្នុងពេលនេះដបងនាងគិតថាលីអូណែលនឹងនាំត្រឡប់ទៅម៉ាឌ្រីតដែលជាស្រុកកំណើតរបស់គេតែខ្លាចជាត្រូវនាំមកសឺណែវទៅវិញប្រកាសថាតំបន់ទេសចរដែលល្បីឈ្មោះតែមួយរបស់សឺណែវគឺបឹងលេកឈីវណ្ណាដែលនឹងប្រាប់លីអូណែលដល់ខ្លួនឯងចង់លះបង់ភារកម្មនៅទីកន្លែងដ៏សែនរងមន្តិកបែបនេះបឹងលេកជីណេវ៉ាស្ថិតនៅភាគខាងលិចប្រទេសស្វីសតំបន់នេះភាគច្រើនស្ថិតនៅក្នុងប្រទេសស្វីសហើយមានផ្នែកខ្លះស្ថិតនៅក្នុងតំបន់របស់ប្រទេសបារាំងដែលជាទីតាំងរបស់ទីក្រុងសំខាន់គឺក្រុងសឺណែវមានឈ្មោះជាភាសាបារាំងថាបឹងលេកលេម៉ែនស្រាប់ហើយស្រាប់ហើយថាងដាលីប្រកាសជាចាប់ហើយឯងមុខរបស់នាងស្លេកស្លាំងខ្លាំងខណៈដែរលីអូណេញញឹមពព្រាយអាប់ចង្កឹះនាងដើរចូលបន្ទប់ស្ថាគារប្រណិតលំដាប់ផ្កាយនៅមាត់បឹងដែលមានទស្សនីយភាពស្រស់ស្អាតស័ក្តិសមនឹងការសម្រាកលំហែរបស់ក្រុមគ្រួសារឬគូស្នេហ៍ដែលមកកាន់ទីនេះមកហានីមូនជាមួយគ្នាខ្លាំងណាស់លីអូណែលសាយពេលដែលអាប់ចង្កឹះនាងដើរចូលបន្ទប់សម្រាកដែលនាងចំតោះអ្វីមិនបានសោះចាំបាច់ត្រូវដើរតាមការអោកសាររបស់គេដោយការបង្ខំចិត្តទីនេះស្អាតណាស់ក្រែងចង់មកមើលបឹងនោះអីអ្នកកំឡោះសួរពេលឃើញថាស្រីតូចរឿងខ្លួនខ្លាំងធ្វើឲ្យគេចង់ញាស់ឲ្យសំចិត្តហើយលោកមិនបាច់ទៅមើលការងារនៅម៉ាឌ្រីតទេឬកំពុងចិត្តចាប់បានព្រះមេជាទីស្លាញ់រងចាំតាដាស់ស្ដាប់ភាពបន្តនៅវេលាក្រោយទៀតបាយបាយ